Pipi tip ក្បាច់តែមួយជំហានទៀតតារាចម្រៀងជាសុជាតិនិងគូស្នេហ៍បណ្ដូចិត្តខ្លាយជាប្តីប្រពន្ធពេញលែងហើយដោយនៅថ្ងៃទី14ខែមិនិនាឆ្នាំ2021នេះតារាចម្រៀងប្រារព្ធនេះឆ្លងកាត់ដំណាក់កាលទី1ដោយណែនាំមិត្តស្រីជាទីស្រឡាញ់ឲ្យសេចក្តីញាតិចាត់តំបានស្គាល់គ្នាហើយបដូរឈ្មោះពីសង្សារទៅជាគូដណ្ដឹងតាមប្រពៃណីខ្មែរអនាគតកូនក្រមុំរបស់តារាចម្រៀងរូបសង្ហាជាសុជាតិមិនមែនជាអ្នកឆ្ងាយមកពីណានោះទេពលគឺនាងគឺជា
ហើយពេលនេះក៏បានខ្លាយជាម្ចាស់បេះដូងរបស់សុជាតិតែម្ដងការប្រកាសជាប់ពាក្យរបស់សុជាតិនឹងគូដណ្ដឹងបានធ្វើឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលមិនស្ទើរនោះឡើយតែយ៉ាងណាក៏មានមិត្តភក្តិនិងអ្នកគាំទ្រជាច្រើនបានជូនពរពួកគេឲ្យស្រឡាញ់គ្នាយូរអង្វែងផងដែរនៅក្នុងថ្ងៃពិសេសនេះជាសុជាតិបានបង្ហាញពីស្នាមញញឹមពោពេញដោយក្តីសុខនិងបានរៀបរាប់នៅលើ Facebook យ៉ាងរំភើបថាខ្ញុំសូមអរគុណដល់អ្នកម៉ាក់លោកប៉ាលោកតាលោកយាយអ៊ំពូមីងបងប្អូននិងមិត្តភក្តិក្រុមការងារទាំងអស់ដែលបានផ្តល់កិត្តិយសចំណាយពេលវេលាដ៏មានតម្លៃចូលរួមឲ្យពរជ័យសម្រាប់ពួកយើងទាំងពីរនៅថ្ងៃនេះ